តទៅនេះយើងបន្តទៅជំងឺគ្រុនចាញ់ជំងឺគ្រុនចាញ់រុក្ខជាតិខ្មែរយើងយើងនឹងប្រើមានច្រើនរបៀបរបៀបទី1គឺយើងយកស្លឹកទៀបស្រុកយកមកដាំទឹកហូបនឹងជារបៀបទី1របៀបទី2តកតងជំងឺគ្រុនចាញ់នេះគឺយើងយកទឹកថ្នោតប្រហែលជា3កែវគល់កន្ទៀងខែត7គល់គល់សក្រីខួប7គល់ដែរមកហើយមួយថ្ងៃយើងហូប3កែវលាយគ្នាសម្រាប់ថ្នាំប្រសាយយើងយកដើមត្បាល់កិននិងដើមដាតគូយើងយកមកហាលឲ្យស្ងួតលាយគ្នាទៅហើយដាំទឹកហូបសម្រាប់បងប្អូនណាដែលគាត់កើតកញ្ជិលគឺយើងហូបផ្លែកន្ទួតព្រៃក៏ប្រហែលជា5គ្រាប់ទៅ7គ្រាប់ឬក៏10គ្រាប់នៅក្នុងមួយថ្ងៃវិធីមួយទៀតកញ្ជិលគឺយើងយកដើមស្លាបទាយកមកបុកឲ្យម៉ត់យកទៅហូបផងយកទៅស្លាបផងវិធីមួយទៀតគឺយើងយកជីវ៉ាន់ស៊ុយយកមកក្តាប់បុកលាយជាមួយនឹងទឹកនោមកូនក្មេងយកមកហូបនឹងក៏ប្រកាយដែរវិធីមួយទៀតគឺយើងយកដើមថ្នោតបាតយកមកបុកជាមួយនឹងក្តាមតៅស័ក7នឹងយកទៅហូបវិធីមួយទៀតសម្រាប់ថ្នាំកជ្រិលគឺយើងយកលាមកសេះដែលក្រៀមស្មៅជើងក្រាស់ត្លោកដូងឬចេកជ្វានិងជីវ៉ាន់ស៊ុយយកមកបុកលាយបញ្ចូលគ្នាឲ្យម៉ត់ឬក៏យកទៅដាំស្ងោរហូបទៅវិធីមួយទៀតគឺយើងយកឬដូងយកមកដុសជាមួយនឹងទឹកអង្ករហូបវិធីមួយទៀតកជ្រិលដែរយើងយកតគួនតេកជីវ៉ាន់ស៊ុយហើយនឹងជីនឹងវងក្រហមយកមកស្ងោរហូបសម្រាប់ថ្នាំក្រុនក្តៅក្រុនញាក់ក្រុនញ័រក្រុនធំក្រុនសណ្ដំមុខថ្នាំខ្មែរយើងយកគល់លក្រៃខួបស្មៅជើងក្រាស់ស្មៅដាតគោកន្ទ្រាំងបាយសដីដបោកយកមកដាំទឹកហូបទៅថ្នាំក្រុនចាញ់មកប្រភេទទៀតគឺយើងយកឫសពូព្រៃនិងឫសពូស្រុកចំបៃឫសចំបៃសយកមកដាំទឹកងោហូបទៅវិធីសាស្ត្រមួយទៀតយកក្រូចឆ្មាមួយខាំមើមខ្ទឹមមួយខាំហើយនឹងម្រេចភ្នំវល់ខេត្តកំពតមួយខាំមកនឹងយកមកដាំស្ងោរហូបវិធីសាស្ត្រមួយប្រភេទទៀតសម្រាប់គុនចាញ់គឺយើងយកឫសក្រូចឆ្មាឫសស្មៅកត្រោយស្មៅអំបុកស្មៅស្លាបទាឬសត្របខាវល់ដដិតវល់យាវវល់ឲ្យលវល់ឲ្យជាងគល់កន្ទៀងខែដដុសលើកពូលក្បាលតបោកអំពិលប្រក់ផ្លែប្រម៉ោយដំរីយកមកដាំទឹកផឹកនឹងក៏ប្រកាយដែរសម្រាប់អ្នកដែលគាត់ត្រូវអំពើអំពន់ក្រុនចាញ់ដែរក៏តែមើលទៅត្រូវអំពើអំពន់របស់គេអាហ្នឹងគាត់អាចឧបកិច្ចខ្លួនឯងគាត់យកធូប3កសៃយកទៅនៅពលាម៉ោង12ថ្ងៃត្រង់ទៅអត់ឲ្យលួសសបកដើមកសាំងនឹងយក3មកហើយយកដែកគោលច្រេះដំឲ្យចំកដាលហើយរុំបោះខ្មៅឲ្យយកស្ងោហូបនឹងសម្រាប់អ្នកដែលត្រូវអំពើអំពន់ហើយស្ងោហ្នឹងគឺស្ងោទឹក3យកទឹក1វិធីសាស្ត្រមួយប្រភេទទៀតសម្រាប់គុនចាញ់គឺយើងយកស្រាសសាច់ជូរទឹកក្រូចឆ្មាយកមកដុសលាយគ្នាយើងហូបទៅអាការៈចុកខ្នងចុកចកេះអណ្ដាតឡើងសចឹងថ្នាំគ្រុនប្រវៀនរបៀបទី1យើងយកទឹកក្រូចពោធិ៍សាត់យកមកលាយជាមួយនឹងទឹកខ្មុំផ្កាព្រៃសុទ្ធពងមាន់យើងយកទៅអាក្រហមក្រហមមេតបែយកមកបុកផឹកគ្រុនប្រវៀននេះមកប្រធិធិទៀតគឺយើងយកកន្ទាលកន្ទុយក្រពើលាយជាមួយនឹងប្រទាលក្រុងសំរិទ្ធដើមអំពិលប្រក់ផ្លែដើមប្រម៉ោយដំរីដើមឫស្សីសំស្រាច់ស្លឹកឫស្សីសុកស្លឹកឫស្សីព្រៃស្មៅជើងក្រាស់យកមកហាលស្ងួតឲ្យដាំទឹកផឹកមួយវិធីទៀតក្រុនប្រវៀននេះយើងអាចយកស្មៅទៅជាក្រាញ់យកមកបុកពូតលាយជាមួយនឹងស្ករសយកមកដាំទឹកផឹកមួយវិធីទៀតយើងអាចយកមើមដើមកដាតហោរាហើយនឹងគល់ចេកជ្វាយកមកបុកពូតជ្រោះឲ្យស្អាតហើយយកហូបទៅថ្នាំការពារគុណឈាមឬកៅគុណឈាមហើយរុក្ខជាតិខ្មែរយើងប្រើស្លឹកទាំងហិត7ត្រួយប្រវែង3ទៅ4តឹកជាមួយនឹងទឹកអង្ករមកស្លឹកព្រាបាយមកបុកច្បាច់ជាមួយនឹងស្ករសហើយហូបទៅមួយថ្ងៃហូប3ដងទៅ4ដងសម្រាប់គ្រុនអត់ឃ្លានបាយឃ្លានទឹកអានឹងយើងយកផ្លឹកដកតោកយកមកបុកផឹកសម្រាប់បងប្អូនណាដែលគាត់មានបញ្ហាគ្រុនចាញ់ឯនឹងខ្លនខ្ចល់ខ្លនទុលខ្លនលូនយកមករិចទឹមខ្ញីដេងបល័យស្លឹកតោយ
គល់លក្រៃខួបផ្សិតរមួលភ្លើងយកទាំងអស់នឹងយកទៅត្រាំជាមួយនឹងទឹកត្រីហើយទុករយៈពេល7ថ្ងៃហើយមួយថ្ងៃហូបមួយស្លាបព្រាបាយមួយថ្ងៃហូប3ដងទៅសម្រាប់គ្រុនចាញ់គ្រុនតូចគ្រុនធំអត់ឃ្លានបាយញញាក់ញញ័រក្តៅសដំសឹងសុធីមិនឃ្លានបាយមិនឃ្លានទឹកយើងប្រើឬខ្វៅបលាប7ដុំមកបើខ្មៅ7កងបាយបាយនេះមកហើយនឹងថ្នាំងរស័យសុករស័យព្រៃ7មុខមករស័យស្រុក7ថ្នាំងរស័យព្រៃ7គល់កធានខេតយក7គល់មកយកមកដាក់ហាលស្ងួតហើយដាក់ដាំទឹកហឹកវិធីមួយទៀតយើងអាចយកគល់ផ្ទីបលាយក7គល់មកយកមកដាំទឹកផឹកនៅក្នុងមកសៀវតែបើអត់ធូរយើងប្រើស្លឹកស្ដៅនិងសំបកស្ដៅយកមកដាំទឹកផឹកជំនួសវិញ